ការត្រៃសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិថាលំហសេរីភាពពលរដ្ឋនិងសិទ្ធិនយោបាយនៅកម្ពុជាកាន់តែរួមតូចក៏ចូលបោះសម្ដែងលົບឈ្មោះប ائ កជនគណៈបក្សឆាំតៈខ្មែរ3នាក់ពីបញ្ជីរបស់គណៈបក្សភ្លើងទៀនក្រុមអង្គការសង្គមស៊ីវិលជាង20ស្ថាប័នដាក់ញត្តិស្នើឲ្យក្រសួងពពាន់បើកលំហសេរីភាពប្រប័ត្រព្រៃឡើងវិញ ក្រុមសិទ្ធិមនុស្សអន្តរជាតិថាលោកហ៊ុនសែនអាចប្រឈមនឹងដែកការចាប់ខ្លួនក្នុងសំណុំរឿងគប់ក្របបែកឆ្នាំ1997រួមនឹងប៉ដាមីនផ្សេងផ្សេងមួយចំនួនទៀតចៅជៀបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនប៉ដាមីនទាំងនេះពឹស្ដា ជាល ੁਰ នាងជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិរៀបការប្រាប់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាលំហសិទ្ធិមនុស្សនិងសិទ្ធិនយោបាយនៅកម្ពុជាកំពុងតែរួមតូចនិងដៅថយក្រោយដោយសារតែការគ្រប់គ្រងបែបឯកបា មន្ត្រីរូបនេះអំពាវនាវឲ្យអាញាធរទាំងអស់នៅកម្ពុជាគោរពសិទ្ធិមនុស្សជាមូលដ្ឋាននិងច្បាប់សិទ្ធិមនុស្សអន្តរជាតិដែលកម្ពុជាជារដ្ឋភាគីរួមទាំងសេរីភាពជាមូលដ្ឋានក្នុងការបញ្ចេញមតិនិងការជួបប្រជុំចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនលោកមួងណារ៉េតរៀបការបដិមាននេះ នរ and okay. ាយក -JA ារពិសេសនៅអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកវិទិតមន្តបនថាតត្តធិភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានៅតែបង្កការប្រួយបារម្ភលើវិស័យជាច្រើនជាពិសេសនៅក្នុងពេលដែលកាន់តែខិតជិតដល់ការបោះឆ្នោតគុំសង្កាត់ដែលនឹងប្រព្រឹត្តទៅនៅខែមិថុនាខាងមុខនេះទោះជាលោកតទួស្គាល់ថាកម្ពុជាបានកែលំអតេតតងទៅនឹងសក្តិភិរិងច្បាប់ថ្មីថ្មីដើម្បីការព្យាជនរងគ្រោះ កិច្ចខំប្រឹងប្រែងនៅក្នុងការដោះស្រាយសំណុំរឿងកតស្ទះនៅតុលាការនិងវឌ្ឍនភាពឈ្មោះទៅរកការបង្កើតគណៈកម្មាធិការជាតិនិងមនុស្សរបស់កម្ពុជាជាដើមក្តីក៏លោកថាកម្ពុជានៅមានបញ្ហាជាច្រើនតាក់តងទៅនឹងការបិទលំហសេរីភាពប្រជាពលរដ្ឋនិងសេរីភាពនឹងសិទ្ធិនយោបាយបញ្ហាស្ថាបនាកាលលើសំណុំរឿងដែលមានចរិតនយោបាយនិងការចាប់ខ្លួនអ្នកនយោបាយនៅក្នុងសកម្មជនបពប្រឆាំងដាក់ពន្ធនាគារជាដើម។ សកម្មリティការរបស់លោកវិទិតមុនតាបូនថ្លែងនៅចំពោះមុខស្ថាប័នសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅទីក្រុងសឺណែវនៅប្រទេសស្វីសដោយសង្កត់ធ្ងន់ជាពិសេសទៅលើប្រជាធិបតេយ្យរបស់កម្ពុជាដែលខកខានមិនបានអនុវត្តតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសស្ដីពីលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាឆ្លើយតបទៅនឹងចំណុចអាវិជ្ជមានទាំងនេះមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលោកហ៊ុនសែនបានច្រានចោលការលើកឡើងនោះព្រ្លៀមៗ អ្នកនាំពាក្យនៃគណៈកម្មាធិការសិទ្ធិមនុស្សរបស់រដ្ឋាភិបាលកម្ពុជាលោកកតាអូនប្រាប់វិទ្យុអាស៊ីសេរីកាលពីថ្ងៃទី29ខែមីនាថានៅកម្ពុជាគ្មានការរំលោភសិទ្ធិមនុស្សទេគឺមានតែនយោបាយនិងសកម្មជនរំលោភច្បាប់លោកច័ន្ទនារីការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិរូបនេះថាយល់ច្រឡំនៃនៃពីអរំលោភសិទ្ធិមនុស្សនិងការរំលោភច្បាប់ ហើយបច្ចេកាលើកឡើងមកគឺពីការយល់ត្រឡប់ចាំបន្តជំនុំឱកាសសង្គមវិនិយោគចាំជំនុំជាមួយជាមួយទីផ្សារនិងប្រព័ន្ធវិនិច្ឆ័យថាជួយទីជំនឹរបឹកពីនៅក្នុងក្របខណ្ឌស្ម័គ្រទីនយោបាយប្រព័ន្ធវិនិច្ឆ័យដូចម្ដងទីនយោបាយប្រព័ន្ធបတ်នយោបាយទេតែខ្ញុំថាពីគិតមកទីណាទីណាមកចាក់យកមិនថាថាប្រព័ន្ធនេះត្រូវណាទីត្រូវណាទីទេ លោកកតាអនបន្តអះអាងថាកម្ពុជាមានលំហសេរីភាពសម្រាប់ប្រជាពលរដ្ឋទូទៅនិងសម្រាប់អ្នកនយោបាយដោយលោកសំអាងថាមានគណៈបកនយោបាយ45គណៈបកដែលបានចុះបញ្ជីនៅกระทรวงមហាផ្ទៃនិងមានគណៈបកនយោបាយចំនួន17ចូលរួមបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នាពេលខាងមុខនេះម្តតែប៉ុណ្ណោះលោកថា ಮಂತ್ರಿ គណៈបកសង្គ្រោះជាតិយ៉ាងហោចណាស់30នាក់ក្នុងចំណោម118នាក់ដែលជួបបំរាមនយោបាយ បានទទួលនីតិសម្បទាផ្នែកនយោបាយឡើងវិញនិងបើកកណបថ្មីជាហោហែលោកអះអាងថានោះគឺជារូបភាពនៃការបើកចំហសេរីភាពនយោបាយនិងសិទ្ធិមនុស្សនៅកម្ពុជាសម្រាប់គ្រប់គ្នាផ្ទុយពីការលើកឡើងនេះលោកវិទិតមុនតបនថាមន្ត្រីដែលជាក្បាលម៉ាស៊ីនដឹកនាំកណបសង្គ្រោះជាតិជាច្រើនរូបនៅតែជាប់បំរាមនយោបាយនិងមន្ត្រីរួមទាំងសកម្មជនប្រជាប្រឆាំងជាច្រើនត្រូវបានតឡាការបដិទាទូ ឲ្យជាប់ពន្ធនាគារជាច្រើនឆ្នាំនិងរឿងក្រែងជាច្រើនទៀតពាក់ព័ន្ធនឹងមន្ត្រីបពាឆាំងកំពុងស្ថិតនៅក្នុងដៃតឡាការនៅឡើយស្របពេលដែលមន្ត្រីសិទ្ធិមនុស្សរបស់រដ្ឋាភិបាលលូហ៊ុនសែនអះអាងថារដ្ឋាភិបាលកម្ពុជាមិនបានរំលោភសិទ្ធិមនុស្សរូបភាពនៃការធ្វើទុកបុកម្នេញនិងការរឹតបន្តឹងសេរីភាពចំពោះអ្នកតរវ៉ាសិទ្ធិកម្មងារនិងសហជីពដូចជាគណៈកក្រុមហ៊ុនបនលបាយនាការ World នៅតែបន្តកើតមានរាល់ថ្ងៃ នៅក្ន no no yeah, ុងព so kind of so េលជ I mean, ាមួយគ្នានេះអ្នកតស៊ូមតិដើម្បីសិទ្ធិសេរីភាពនៃការគោរពសិទ្ធិមនុស្សដូចជាកញ្ញាសេងធីរីក៏បានតវ៉ារងការធ្វើទุกបោកប្រណីងតាមផ្លូវតឡាការក្នុងការគម្រាមកំហែងគ្រប់រូបភាពពីអាញាធរនៅមន្ត្រីបាក់កានអំណាចនៅក្នុងថ្ងៃដែលអ្នករាយការណ៍ពិសេសថ្លែងសារនៅអង្គការសហប្រជាជាតិនៅទីក្រុងសឺណៃនោះនៅឯកម្ពុជាណោះអាញាធរកំពុងធ្វើទุกបោកប្រណីងប្រជាពលរដ្ឋបុគ្គលិកក្រុមហ៊ុន Naga World ដែលជាកូនដកត្រូវក្រុមអាញាធរធ្វើបាបនិងរារាំងមិនឲ្យធ្វើកតកម្មតវ៉ាទាមទារសិទ្ធិការងារនិងសហជីព កញ្ញាសេងធារីដែលហ៊ានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនអសម្ប ջ ័យមាត់នឹងជាសកម្មជនសង្គមនឹងធ្លាប់គាំទ្រគម្រោងមិត្តភូមិនិវត្តរបស់លោកសំរងស៊ីកាលពីឆ្នាំ2019នោះត្រូវមន្ត្រីបកកានអំណាចគំរាមចាត់ការជាចំហតាម Facebook រដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាមន្ត្រីជាន់ខ្ពស់គណៈបកកានអំណាចផងនោះ លោកជុំកសលដែលជាឧបករណ៍ឃោសនារបស់លោកហ៊ុនសែនលោកបានសរសេរសារនៅលើកាណនី Facebook របស់លោកកាលពីថ្ងៃទី29ខែមីនាដោយប្រដូចកញ្ញាសេងធារីទៅនឹងមានរោគ COVID-19 ដែលលោកចោទថាជារោគសង្គមដែលគួរទៅរកវិធីការពារក្រុមអុយរិទ្ធសាយភីធំបានកញ្ញាសេងធារីចាត់ទុកចត្តនានៃការគម្រាមកំហែងជាចំហនេះមិនមែនធ្វើឡើងដោយចៃដននោះទេកញ្ញាថាលោកជុំកសលចេញសារគម្រាមនេះនៅក្នុងថ្ងៃដ៏អ្នករាយការណ៍ពិសេស ថ្លែងសារអំពីស្ថានភាពអាក្រក់ផ្នែកសិទ្ធិមនុស្សនៅកម្ពុជាកញ្ញាយុលថាសារបស់មន្ត្រីបកការអំណាចរូបនេះគឺជាចេតនាចង់បំបិទមាត់អ្នកហ៊ានចេញមុខតវ៉ាទាមទារសិទ្ធិសេរីភាពនិងយុត្តិធម៌សង្គមដែលនៅសល់២ក្រមគឺក្រមគឧក្រិដ្ឋក្រមហ៊ុននាការវើលនិងក្រមរបស់កញ្ញា ខ្ញុំលីថាមិនមែនត្រឹមតែគាត់ទេប៉ុន្តែមានម न्त्री គណៈបពប្រជាជនផ្សេងផ្សេងទៀតគេបានប្រើភាសាស្ដៀងស្ដៀងគ្នានៅក្នុងការបង្ហោះរូបភាពខ្ញុំនៅក្នុងពេលវេលាតែមួយដែលតក្កិនជាមួយសាររបស់អ្នករីការពិសេស UN បទបិជារងការបំផិតបំភ័យនឹងគម្រាមកំហែងយ៉ាងនេះក្តីក៏កញ្ញាសេងធារីអះអាងថាកញ្ញាមិនញញើតនឹងចុះញោមនោះឡើយព្រោះអ្វីដែលកញ្ញាកំពុងតែធ្វើគឺជាទង្វើស្របច្បាប់នឹងជាសិទ្ធិសេរីភាពស្របតាមរដ្ឋធម្មនុញ្ញកម្ពុជានិងច្បាប់អន្តរជាតិរបបបិដាច់ការយើងដឹងហើយពួកគាត់ឆ្លៃពលលឺហើយពលលឺនឹងជាការបិទជាសេរីភាពជាការអនុវត្តសិទ្ធិរបស់ប្រជាពលរដ្ឋជំក្រោយគាត់ឆ្លៃប្រជាពលរដ្ឋពិសេសប្រជាពលរដ្ឋ ខ្ញុំត្រូវពាជ្ញាពរព័ត្រអង្គអាចខ្លាហានហើយចេះរបៀបនៅក្នុងការតស៊ូដោយសន្តិវិធីខ្ញុំមិនបានបន្តអសកម្មភាពរបស់ខ្ញុំនៅក្នុងការតស៊ូមតិនៅក្នុងការឆ្លើយតបទៅអយុត្តិធម៌ពីប្រមុខខ្ញុំមិនអាចអត់ធ្វើបានខ្ញុំត្រូវតែត្រូវការកម្រាមកំហែងពីមន្ត្រីបាក់កណ្ដាអំណាចនឹងការប្រព្រឹត្តតុលាការជាឧបករណ៍នយោបាយដើម្បីធ្វើទុកបុកម្នេញសំឡេងប្រជាឆັງនិងសកម្មជនសង្គម បានខ្លាយទៅជារឿងសាមញ្ញនៅក្នុងសង្គមខ្មែរក្រោមការគ្រប់គ្រងប្រទេសតាមបែបឯកបៈនេះមន្ត្រីសិទ្ធិមនុស្សនៅក្នុងស្រុកក៏យល់ថាស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាមិនមានភាពល្អប្រសើរនោះឡើយអ្នកណែនាំពីសមាគមសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណនាសោកស្ដាយដែលមន្ត្រីរដ្ឋាភិបាលកម្ពុជាតែងតែទទទោសរបាយការណ៍រំលោភសិទ្ធិមនុស្សដែលស្រាវជ្រាវនឹងចងក្រងដោយនឹងរាយការណ៍ពិសេសផ្នែកសិទ្ធិមនុស្សនឹងរកវិធីឆ្លើយដោះសារជាជាងដោះស្រាយបញ្ហា លទ្ធាទវិធីសាសដោះសាបែបនេះឡើងមានប្រសិទ្ធភាពហើយនៅក្នុងសម័យបច្ចេកវិទ្យាទំនើបដែលប្រជាពលរដ្ឋជាច្រើនចេះប្រាស្រ័យប្រោសបានយ៉ាងសង្គមដើម្បីទទួលបានព័ត៌មានពីបញ្ហាសង្គមនោះលោកស្នើឲ្យមន្ត្រីរដ្ឋាភិបាលកាយប្រែអេរិយាប័តបែបនេះដើម្បីចេះទទួលយកការពិតនឹងរោគវិធីដោះស្រាយដើម្បីប្រยายប្រជាពលរដ្ឋថ្មីទើ។ទីមើលឃើញអំពីអ្វីដែលជាការរំលោភសិទ្ធិមនុស្សនឹងឯងហើយគាត់ចេះតែកិច្ចបេះអ៊ីចឹងវាមិនមែនជាដំណោះស្រាយទេ។ ចំណខ្ញុំគិតថាត្រូវទூជឲ្យមានការសិក្សាឡើងវិញហើយជះតតួយកហើយធ្វើការកែលម្អឲ្យវិលល្អប្រសើរឡើងអាហ្នឹងជារឿងដែលត្រឹមត្រូវហើយគួរធ្វើកម្ពុជារងតនកម្មជំទឹះពីសហគមន៍អន្តរជាតិរឿងមិនប្រំស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញក្រៅរំលាយគណៈបកសង្គ្រោះជាតិចាត់ប្រកាន់លោកកម្មសិក្ខាបិបត្តិក្បត់ជាតិបាត់ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងបណ្ដាញអង្គការសង្គមស៊ីវិលជាដើម ខ្ញុំបាទមុងរ៉េតមកឈូអេស៊ីសារីប្រធានាធិបតីវ៉ាស៊ីនតោនចារលោកអ្នកកញ្ញាជាទីមេត្រីមកទល់នឹងឆ្នាំ2022នេះលោកហ៊ុនសែនកាន់អំណាចបានជាង37ឆ្នាំហើយការដែលលោកកាន់អំណាចបានយូរបែបនេះគឺមកពីលោកជាមេដឹកនាំដ៏ឆ្លាតវៃសងរកគូប្រៀបមិនបានមួយរូបក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំង lain នៅក្នុងប្រវត្តិសាស្ត្រពិភពលោក អ្វីបត់ទៅក្នុងរយៈកាលកាន់អំណាចជិត40ឆ្នាំនេះលោកហ៊ុនសែនធ្លាប់សាងគំហុសដែលធ្វើឲ្យលោកហៀបនឹងបាត់បង់អំណាចម្ដងជាពីរដងក្តីតែលោករៀនសូត្រពីគំហុសទាំងនោះទាន់ពេលវេលាហើយផ្លាស់ប្តូរយុទ្ធសាស្ត្រដើម្បីឲ្យលោកនៅតែបន្តកាន់អំណាចបានដដែល ជាសោមលោកនាងរងចាំស្ដាប់បទវិភាកមួយរបស់លោកជុនច័ន្ទបតដោយពិនិត្យមើលថាតើលោកហ៊ុនសែនមានលក្ខណៈខុសពីមេដឹកនាំផ្ដាច់ការនានាបែបណាដែលធ្វើឲ្យលោកអាចបន្តកាន់អំណាចបានយូររហូតមកទល់នឹងបច្ចុប្បន្ននេះក្នុងការផ្សាយរបស់យើងនៅយប់នេះកំបីខានហើយចាសសូមអរគុណ ជាលូរនាងកញ្ញាជាទីមេត្រីចាត់តតងទៅនឹងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខុមសង្កាត់វិញក្រុមប្រឹក្សាជំនុំជម្រាស់នៃកោចបោកាលពីថ្ងៃទី29ខែមិនិលម្សិលមិញបានសម្រេចលុបបញ្ជីបេក្ខជនគណៈបកឆានតេខ្មែរនៅសង្កាត់ផ្សារធំថ្មីទី3និងបេក្ខជន3នាក់ពីបញ្ជីរបស់គណៈបកភ្លើងទៀនសេចក្តីប្រកាសព័ត៌មានរបស់កោចបោបញ្ជាក់ថាការសម្រេចលុបបញ្ជីបេក្ខជនគណៈបកឆានតេខ្មែរនៅសង្កាត់ផ្សារធំថ្មីទី3នេះក្រោយពីបានស្ដាប់រង់ចាំការបំភ្ល និងពិនិត្យពិចារណាគ្រប់អង្ហេតទៅតាមបណ្ដឹងរបស់ពលរដ្ឋម្នាក់ឈ្មោះសុកពងច័ន្ទវិសុតដែលបានប្តឹងសូមលុបឈ្មោះបេក្ខជន10រូបនិងសូមលុបបញ្ជីបេក្ខជនដំបងនៅក្នុងគណៈបកនេះ តែទោះជាយ៉ាងណាកោះចបោមិនបានបិទជាក់លំអត់អំពីការរកឃើញនឹងមូលហេតុដែលនាំឲ្យលុបបញ្ជីឈ្មោះប ائ កជនគណៈបកនេះឡើយតែគ្រាន់តែថាតំណាងគណៈបកឆន្ទៈខ្មែរអវត្តមាននៅក្នុងពេលសវនាការចាត់តាំងទៅនឹងបញ្ជីប ائ កជននៅសង្កាត់ផ្សារធំថ្មីទី3នេះដែរក្នុងថ្ងៃដដែលនោះកោះចបោក៏បានសម្រេចលុបឈ្មោះប ائ កជនគណៈបកភ្លឹងទៀនចំនួន3នាក់ចេញពីបញ្ជីរួមមានឈ្មោះណូចសរំណូចដារានិងហែនស្រីលាក់ ក្រៅពីនេះក៏ជបសម្រាប់រដ្ឋសាបញ្ជីបតិជនដំបងរបស់គណៈប៉ភ្លើងទៀនឬសង្កាត់វាលវងនិងសង្កាត់សម្បួមាសក្រុងកំពង់ចាមខេត្តកំពង់ចាមនិងនៅសង្កាត់ផ្សារធំថ្មីទី3ក្នុងរាជធានីភ្នំពេញទុកជាបានកាក៏ជបបញ្ជាក់ធិថាសក្តិសម្រាប់នេះបន្ទាប់ពីបានស្ដាប់ការបំភ្លឺរបស់មេធីវីនិងពិនិត្យពិចារណាគ្រប់អង្ហេតនិងបានពិភាក្សាស្របតាមច្បាប់បោះឆ្នោតក្រមប្រឹក្សាឃុំសង្កាត់ប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការបោះឆ្នោតនេះ ការสำรวจនេះជាការสำรวจប័ត្រផ្លូវតវ៉ាចលននានាកញ្ញាជាទីមេត្រីច័សុក្រ័យរេការតេតងទៅនឹងគណៈបកនយោបាយដែរសង្គមស៊ីវិលលើកឡើងថាអាញាធ ोम មូលដ្ឋានមួយចំនួននៅតែរំលោភបំពេញទូននីតិនិងអភជាក្រទាភិបរបស់ខ្លួនដែលនាំឲ្យពួកគេលំអៀងនិងរើសអើងនឹងនីតិការនយោបាយជាពិសេសគម្រាមគំហែងគណៈបកនយោបាយដែលជាដៃគូប្រគួតប្រជែង ដោយមិនខ្វល់ពីការណែនាំរបស់រដ្ឋាភិបាលការលើកឡើងនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកស.ខេងបន្តណែនាំអញ្ញាធិធនៈក្រមទូទាំងប្រទេសត្រូវបំពេញមុខងារសាធារណៈឲ្យម៉ត់ចត់និងទទួលខុសត្រូវចំពោះមុខច្បាប់ព្រមទាំងទប់ស្កាត់អំពើហិង្សានិងការបង្កអសន្តិសុខនិងអស្ថិរភាពសង្គមនៅមុននឹងរហូតដល់ក្រោយការបោះឆ្នោតចាអ្នកស្រីសុជីវីរាយការណ៍អំពីរឿងនេះស្របពេលដែលការបោះឆ្នោតកាន់តែខិតជិតចូលមកដល់ សកម្មជនគណបកអនយោបាយនៅតាមរាជធានីខេត្តត្រូវបានអាជ្ញាធរគណបកកាន់អំណាចរៀបរៀងនិងគម្រាមគំហែងជាបន្តបន្ទាប់មន្ត្រីសង្គមស៊ីវិលយល់ថាប្រសិនបាប្រតិការនៅតែបន្តអាប់អួរបែបនេះដំណើរការរបស់ឆ្នាំក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2022នេះនឹងមិនប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ឡើយអ្នកសម្របសម្រួលផ្នែកអន្តរជាតិនៅតូសុមតិនៃអង្គការ Confrel លោកកនសវាងថ្លែងថាតាមគោលការណ៍ប្រជាធិបតេយ្យ ការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌អញ្ញាធមមានសមត្ថកិច្ចត្រូវបំពេញទូនីតិដោយស្មារភាពនិងស្របច្បាប់លោកថាគណ្ដងទៅមេឃុំមេភូមិប៉ូលីសឃុំមួយចំនួនបានប្រព្រឹត្តទូនីតិរបស់ខ្លួនទាំងបំពានច្បាប់ដោយរដ្ឋបတ်និងគម្រាមកំហែងសកម្មជនគណៈបកនយោបាយដែលមានដំណេការផ្ទុយពីបកកាន់អំណាចដោយមិនខ្វល់ទៅនឹងសារាចរណែនាំរបស់ថ្នាក់ដឹកនាំរដ្ឋាភិបាលឡើយលោកបញ្ជាក់ថាបញ្ហាទាំងនេះ បង្រាញពីរូបភាពលំអៀងផ្នែកនយោបាយហើយប្រិសិនបើស្ថាប័នពាក់ព័ន្ធមិនຈັດវិធានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពទេនឹងប៉ះពាល់ដំណើរការបោះឆ្នោតខាងមុខលោកកនសវាងជំរុញឲ្យគណៈកម្មការសំដីសុខអជនត្រ័យសម្រាប់ការបោះឆ្នោតមកពីអន្តរក្រសួងនិងស្ថាប័នគូពីនិតនិងពង្រឹងការអនុវត្តច្បាប់ចំពោះសកម្មភាពមន្ត្រីសាធារណៈទាំងនោះឲ្យបានត្រឹមត្រូវឡើងវិញ ការប្រព្រឹត្តដោយមិនមានគេហៅថាការដាក់ទោសទណ្ឌការអនុវត្តឲ្យបានម៉ត់ចត់ទៅលើអ្នកទាំងអស់នោះដែលប្រព្រឹត្តទុកម្មហុសនឹងថាຈັດទុកថាជាការប្រព្រឹត្តដោយទុងងោដែលរំលោភទៅលើសិទ្ធិសេរីភាពនឹងឲ្យបានខ្លាំងក្លាទេគាត់មិនសូវជាខ្វល់ទេបាទចំណាយអនុប្រធានគណៈបកភ្លើងទៀនលោកថៃសិដ្ឋាវិញលោកថ្លៃថាបរិយាកាសនយោបាយ ដែលមានសកមមជននិងបេតិកជនឈរឈ្មោះបោះឆ្នោតគងសង្កាត់មួយចំនួនកំពុងរងការកម្រៀមកំហែងបំបាក់ស្មារតីគ្រប់រូបភាពពីសํานាក់អាជ្ញាធរនៅតាមមូលដ្ឋានជាបន្តបន្តបែបនេះបើទោះបីជារដ្ឋាភិបាលចេញបទបញ្ជាឬបង្កើតគណៈកម្មការដែលមកពីស្ថាប័នណាក៏ដោយក៏មិនមានប្រសិទ្ធភាពដល់ដែរពីព្រោះលោកសង្កេតឃើញថាអាជ្ញាធរមូលដ្ឋានមិនបានអនុវត្តទួលនីតិតាមច្បាប់តាមបីធានាការប្រកួតប្រជែងដោយត្រឹមត្រូវនោះទេ លោកចាត់ទុកវិធីនេការរបស់រដ្ឋាភិបាលនិងស្ថាប័នអនុវត្តច្បាប់នោះគឺធ្វើឡើងដើម្បីឲ្យល្អមើលចំពោះមុខមតិជាតិនិងអន្តរជាតិដែលកំពុងខ្លលាមើលដំណើរការរបស់ឆ្នោតតែប៉ុណ្ណោះ ឡងមកនឹងស្ដាប់តរវិការតាបលីគឺក្រੋਂតាអាហ្វេសប៊ុកពី3បន្ទាត់យកតើប៉ណ្ដឹងគេចាប់គេដាស់គុកដាស់តឡាកាដែរទៅក្រੋਂតើប៉ណ្ដឹងថានៅនេះឯកសារមិនត្រឹមត្រូវពេលដៃខ្លែងខ្លាយអីគ្រាន់មានការសឹកសើបអង្គិតគេចាប់គេដាស់គុកទៅគេថាមិនបានស្ម័គ្រចិត្តមកអីហ្នឹងគាត់គាត់ប្រកាន់ប៉ណ្ដឹងគេទៅនៅលើតាពួកគាត់ទាំងអស់ហ្នឹងអញ្ចឹងដើម្បីតម្លាភាពមែនតែនហើយដើម្បីបង្ហាញថាមៀតឆន្ទៈមៀតបេះដុំតលីមែនបង្ការទៅវាការជួបរួមទៅហើយយើងជជែកទៅ ប្រតិកម្មរបស់មន្ត្រីសង្គមស៊ីវិលនឹងគណៈបកយុទ្ធសាស្ត្រនេះគឺបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងថ្លែងនៅក្នុងកិច្ចប្រជុំផ្សព្វផ្សាយផែនការអន្តរស្ថាប័នស្តីពីកិច្ចការពិនិត្យបញ្ជីឈ្មោះក្នុងការបោះឆ្នោតថ្នាក់ជាតិថ្នាក់ក្រោមជាតិតាមប្រព័ន្ធវីដេអូកាលពីថ្ងៃទី28ខែមិនិលដោយបានណែនាំឲ្យអាជ្ញាធរនៅទូទាំងប្រទេសត្រូវបង្ពេញមុខងារសាធារណៈរបស់ខ្លួនឲ្យបានម៉ត់ចត់និងទទួលខុសត្រូវចំពោះមុខច្បាប់ ជាមួយគ្នានេះលោកថាអញ្ញាធិត្រូវទប់ស្កាត់អំពើកេងចំណិញពីការប្រកួតប្រជែងខាងនយោបាយព្រមទាំងបញ្ចៀសនៅអង្គហឹងសាការបង្កអសន្តិសុខនិងអស្ថិរភាពសង្គមជុំវិញដំណាក់កាលបោះឆ្នោត កំពុងមានសមត្ថកិច្ចទាំងអស់ទៅមានអភិក្រិតភាពនឹងគ្រប់ឲ្យបានត្រឹមត្រូវតាមច្បាប់ស្តីពីការបោះឆ្នោតប័ណ្ណជាទេវិធីសម្រាប់ការបោះឆ្នោតនឹងក្រមសតរធអាជីពសនសកបោះឆ្នោតដោយត្រូវបងកលក្ខណៈងីស្រូលនឹងផ្តល់សេវាសនសកបលគ្រប់គណៈបនយោបាយប័យជនទាំងអស់ដំណាងគណៈបនយោបាយវិជំនអ្នកស្គីតការជាតិអន្តរជាតិនិងប្រជាពលរដ្ឋគ្រប់រូបប្រកបដោយតំណាភាពនឹងគ្មានការរើអើ ទោះជាយ៉ាងណានយោបាយប្រតបត្តិអង្ការខ្លុំមឺការបស់ឆ្នាំនៅកម្ពុជាហៅកាត់ថា Netflix លោកសំគុនធីមីសង្កេតឃើញថាកន្លងមកការបំពាញមុខងាររបស់មន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធមួយចំនួនពុំទាន់បង្រ្កាបអំពីអភិប្រសិទ្ធភាពរបស់ខ្លួនដែលនាំឲ្យពួកគេញែកមិនដាច់រវាងទូនាទីសាធារណៈនិងរឿងនយោបាយលោកឲ្យដឹងទៀតថាអាਂពើគំរៀមគំហែងបំផិតបំភៃទៅលើសកម្មជនគណៈបកនយោបាយភាគច្រើន ប្រព្រឹត្តដោយអាជ្ញាធរមូលដ្ឋានដោយសារពួកគេព្រួយបារម្ភខ្លាចចាញ់ឆ្នោតបတ်បងទួលនីតិនិងផលប្រយោជន៍ជាដើមមុន្រីសង្គមសុវណ្ណរូបនេះរំពឹងថាអាជ្ញាធរស្ថាប័នពាក់ព័ន្ធនឹងបំពេញចំណុចខ្វះខាតនិងចាក់វិធានការតាមផ្លូវច្បាប់ទៅលើជនប្រព្រឹត្តខុសច្បាប់ឲ្យមានប្រសិទ្ធភាពដើម្បីធានាការបោះឆ្នោតប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌សេរីរិទ្ធិជាក៏ដោយឲ្យគាត់អនុវត្តជាក់ស្ដែង អប្សេរក្រប হাই ក្រេនសម្គាល់ពាក្យពន្ធគឺនយោបាយហើយសម្គាល់លោករំចៅយកអាដែនឆានគេរដ្ឋប벌យកទៅទាញយកផលប្រយោជន៍គណៈបកអីហ្នឹងណាសម្គាល់អនុវត្តសេដ្ឋកិច្ចហើយបានស្របតាមច្បាប់តែហើយសុំឲ្យមានវិធានការចាត់ដែងទៅដល់អញ្ញាជនណាដែលល្មើសច្បាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នេះនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមិថុនាខាងមុខការបោះឆ្នោតនេះ មានគណៈបកនយោបាយចំនួន17ជួររួមនៅក្នុងចំណោមគណៈបកនយោបាយជាង40គណៈបកដែលបានចូលបញ្ជីនៅក្រសួងហាផ្ទៃនិងមានប្រជាពលរដ្ឋជាង9លានពីសាណែបានចូលបញ្ជីឈ្មោះនៅក្នុងបញ្ជីរបស់ឆ្នោតគណៈអសនៈសមាជិកក្រមព្រឹក្សាគុំសង្កាត់មានចំនួនជាង10000អសនៈលោកខ្ញុំសុកជីវិវុទ្ធុអាជីសេរីប្រធានី Washington ចលនរនាងកញ្ញាជាទីមេត្រីចក្រៅពីលោកលនាងទស្សនាការផ្សាយផ្ទាល់របស់វិទ្យុអអាស៊ីសេរីលើបណ្ដាញសង្គម Facebook និង YouTube នេះចាលោកលនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់ដំណើរគ្នានេះតាមវិទ្យុរលកធារាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដោយតទៅនេះពេលប្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធារាកាសខ្លី12140 kHz ស្មើនឹងកម្ពស់ 25m និង13715 kHz ស្មើនឹងកម្ពស់ 22m ចាំនៅពេលយប់20:07កន្លះដល់ម៉ោង8:00កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់ 30m និង12140 kHz ស្មើនឹងកម្ពស់ 25m ចាសសូមអរគុណ ជាលោរនានកញ្ញាជាទីមេត្រីចាត់តតងតឹងវិវាទកាងានៃក្រុមហ៊ុនកាស៊ីណូ NagaWorld អိုင်းនៅវិញក្រសួងកាងាបានជួនដំណឹងថាក្រសួងព្យាយាមសម្របសម្រួលដោះស្រាយទំនាស់របស់ក្រុមហ៊ុន NagaWorld បន្តទៀតទុប្បីជាការដោះស្រាយកាលពីថ្ងៃទី29ខែមីនាมันទទួលបានជោគជ័យក្តីសក្តីជួនដំណឹងរបស់ក្រសួងកាងាកាលពីថ្ងៃទី29ខែមីនាម្សិលមិញបញ្ជាក់ថាក្រោយពីបានពិភាក្សាគ្នាយ៉ាងផុសផលរវាងភាគីសហជីពនិងដំណាងក្រុមហ៊ុននោះភាគីទាំងពីរបានឯកភាព គណៈពីរចំណុចសំខាន់ទី1គឺភាកីទាំងពីរមិនតាន់ឈានដល់ចំណុចឯកភាពគ្នាណឡើយទី2កំណត់កាលបរិឆេទប្រជុំបន្ទប់នៅថ្ងៃពុទ្ធទី6ខែមេសាវេលាម៉ោង2:30នាទីដើម្បីឲ្យភាកីទាំងពីរមានឱកាសពិចារណាឡើងវិញអំពីលទ្ធផលនៃការធ្វើសម្បទានឲ្យគ្នាទៅវិញទៅមកដែលឈានទៅបញ្ចប់វិវាទនេះ នេះគឺជាកិច្ចប្រជុំស្វ័យរកដំណោះស្រ័យលើកទី6ហើយដែលភាគីក្រុមហ៊ុននិងសហជីពគណៈកម្មការ Nagaworld នៅតែមិនទាន់រកដំណោះស្រ័យបាននៅឡើយខាងដំណាងសហជីពនិងគណៈកម្មការនៅតែទាមទារឲ្យក្រុមហ៊ុនទទួលយកគណៈកម្មការនយោជិតដែលក្រុមហ៊ុនបានបញ្ឈប់នោះឲ្យចូលធ្វើការវិញតែខាងក្រុមហ៊ុននៅតែព្យាយាមបដិសេធមិនទទួលយកបុគ្គលិកជាង200នាក់ដែលក្រុមហ៊ុនបានបញ្ឈប់ដែលនៅសេសសល់ឲ្យចូលធ្វើការវិញនោះទេទោះជាបែបនេះក្តីក្រសួងការងារបានអះអាងថាក្រសួងនៅតែបន្តខិត ក្រុមសម្រភសម្រួលដើម្បីឈានទៅដល់មានដំណោះស្រ័យនាពេលខាងមុខដោយឈរលោកគលការច្បាប់ទោះជាពេលនេះភិក្ខុទាំងពីរមិនទាន់ត្រូវរើគ្នាក្តីទុនតំនិងដំណាងសហជីពទៅចូលរួមប្រជុំរកដំណោះស្រ័យជាមួយភិក្ខុថកែដែលសម្រភសម្រួលដោយក្រសួងកាងារនេះខាញាថកក្រុងភ្នំពេញរាប់រយនាក់បានឡើងពាត់និងប្រើអង្គហ៊ុនសាកានទៅខ្លាំងទៅលើក្រុមកូតកតា Naga World ជាង200នាក់ដែលបន្តទៀមទាត់ដំណោះស្រ័យដោយសន្តិវិធីកាលពីថ្ងៃទី29ខែមិនិនា អញ្ញាធោបានបង្ក្រាបដោយរុញច្រានអូសសាញ់កតកបោខ្ទុបនឹងរថយន្តរួចដឹកទៅទម្លាក់នៅតំបន់ជ័យក្រុងភ្នំពេញដោយសពដង កឧកតកជនជាបុគ្គលិកក្រុមហ៊ុន Casino Naga World កញ្ញាស្រីអូនប្រាប់វិសុអស៊ីស្រីថាអាញាធរបង្កើនការប្រើអំពើហឹង្សាជាងសបដងដោយអាញាធរបានវាយកញ្ញានិងក្រុមកូនតកោផ្សេងទៀតដែលភាកចរានជាស្រ្តីបណ្ដាលឲកូនតកោម្នាក់ទៀតដួលសន្លប់និងកូនតកោ4នាក់រងរបួសធ្ងន់កញ្ញាចាំទុកទង្វើរបស់អាញាធរបែបនេះថាជាអំពើខុសឆ្គងធ្វើបាបពលរដ្ឋដែលក្រន់តែប្រើសិទ្ធិស្របច្បាប់ទាមទារឲ្យក្រុមហ៊ុនគ្រប់ច្បាប់ការងារ សង្កុំស៊ីវរនៅក្រមសហជីពមើលឃើញថាចំណាត់ការបែបនេះគឺជាការធ្វើទរនកម្មទៅលើក្រុមគឧតកោសត់សាត់ដើម្បីកំឲ្យគឧតកោហ៊ានងើបតវ៉ាតទៅទៀតក្រុមគឧតកោប្រកាន់ជំហរថាពួកគេនឹងនៅតែបន្តធ្វើកោតកម្មទោះបីជារងការប្រឆាំងអំពើហិង្សាពីសំណាក់អាជ្ញាធរបែបណាក្តីពួកគាត់ក៏បន្តស្នើយ៉ាងទទូចដល់តុលាការឲ្យមានការទម្លាក់ចោលប័ណ្ណចោតទៅលើថ្នាក់ដឹកនាំសហជីព នឹងកតកោសរុប15នាទីនឹងเตรียมទិយឲ្យក្រសួងការងារជំរុញឲ្យភាគីក្រុមហ៊ុនដោះស្រាយបញ្ចប់វិវាទការងារនេះដោយផ្អែកទៅលើច្បាប់ស្ដីពីការងារ។ ចូលរនានាងកញ្ញាជាទីមេត្រីជាតកតងទៅនឹងរឿងបរិស្ថានដែរក្រុមអង្គការសង្គមស៊ីវិលអ្នកស្រឡាញ់បរិស្ថាននិងប្រជាសហគមន៍ជនជាដើមភៀតតាចជាង20ស្ថាប័នបានដាក់ញត្តិជាថ្មីទៀតបង្ហាញការព្រួយបារម្ភពីការរត់បាត់សិទ្ធិសេរីភាពពលរដ្ឋសហគមន៍មូលដ្ឋាននិងអង្គការសង្គមស៊ីវិលដែលរកឃើញបាត់លមើសព្រៃឈើក្នុងតំបន់ការពារធម្មជាតិ ពកេះទៅទូចឲ្យក្រសួងពាក់ព័ន្ធត្រូវបើកលំហសិទ្ធិសេរីភាពចោះលបាតប្រៃក្នុងតំបន់កាពីធមមជាតិឡើងវិញចាលោកមួងណារ៉េតមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះក្រុមអង្គការសង្គមសិវិលទាំងនោះរួមមានសមាគមបណ្ដាញយុវជនកម្ពុជាអង្គការពន្លកខ្មែរអង្គការស្ពានសន្តិភាពបណ្ដាញប្រៃព្រះរការអង្គការជន់ជាដាមភេតិចនិងបណ្ដាញសហគមន៍កាពីប្រៃឡងជាដាម ការដាក់ញាត់នេះធ្វើឡើងក្រោយពីក្រសួងរដ្ឋបတ်ពួកគេបានឲ្យលបាត់ព្រៃឈើ3ឆ្នាំមកហើយធ្វើឲ្យបាត់លំនៅព្រៃឈើកានឡើងយ៉ាងច្រើនសន្តិភពនៅក្នុងដែនចំរុកសត្វព្រៃឡង់និងដំបានការពីធម្មជាតិផ្សេងទៀតរីឯក្រសួងកសិកម្មក្រសួងនេះបានតអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនបាក់ទីតាំងប្រមូលឈើខ្នាតធំនៅកៀកដែនចំរុកសត្វព្រៃឡង់ដែលគ្រប់គ្រងដោយក្រសួងបរិស្ថាននៅខេត្តព្រះវិហារនិងខេត្តកម្ពុជា ញត្តិនេះមានសំណូមពរចំនួន3ទំព័រដែលក្រុមអ្នកស្រឡាញ់ធនធានធម្មជាតិទាំងនេះដាក់ជូនរដ្ឋមន្ត្រីក្រសួងបរិស្ថានលោកសាយសំអលនិងរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសកុននៅទិសនៃស្ថាប័នក្រសួងទាំងនេះនៅក្នុងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី29ខែមីនាមន្ត្រីជាន់ខ្ពស់ផ្នែកតស៊ូមតិសមាគមបណ្ដាយុវជនកម្ពុជាលោកសាន់ម៉ាឡា អាយនឹងកាលពីថ្ងៃទី29ខែមីនានោះថាមន្ត្រីខុទ្ទកាឡាយក្រសួងបរិស្ថាននិងក្រសួងកសិកម្មបានទទួលញត្តិពួកគេរួចទៅហើយនឹងសន្យាថាផ្ដល់លទ្ធផលតាមក្រោយប្រសិនបើរដ្ឋមន្ត្រីស្រេចបែបណានោះលោកបញ្ជាក់ថាគោលបំណងសំខាន់នៃញត្តិនេះគឺចង់ឲ្យអន្តរក្រសួងអនុវត្តតាមការបដិញ្ញាចាត់របស់ខ្លួននៅក្នុងការអភិរក្សព្រៃឈើនិងត្រូវធានាពីសិទ្ធិសេរីភាពចូលរួមលបាតព្រៃដោយគ្មានការរារាំងនិងការកម្រៀមគំហើញ លោកសង្ខេបឃើញថាបទល្មើសព្រៃឈើនៅតែបន្តកើតមានច្រើនបើទោះបីជាមានការริគុណតាមបណ្ដាញសង្គមនិងស្ថាប័នអន្តរជាតិយ៉ាងណាក្តីប្រការនេះលោកចាត់ត وك ថាក្រសួងបរិស្ថាននិងក្រសួងកសិកម្មពុំមានចេតនាពុតប្រកាសដើម្បីថែរក្សានិងការការពារព្រៃឱ្យនៅគង់វង្សតាមការប្តេជ្ញាចិត្តរបស់ខ្លួននោះទេ ក pues ្រសួងធ្វើការត្រួតពិនិត្យឡើងវិញទៅលើក្រុមហ៊ុនដែលទទួលបានដីសម្បត្តិឯកជនពាណិជ្ជកម្មដើម្បីធានាថាក្រុមហ៊ុនគឺអនុវត្តទៅតាមច្បាប់ដោយมันមានការលួចកັບឈើពីតំបន់កាពីចុងក្រួយនឹងគឺធ្វើការស៊ើបអង្កេតហើយខ្វាយជាចំហនៅលទ្ធផលតាក់ទងទៅនឹងការរកទុនឈើកោះច្បាប់211តោនដែលចាប់បានដោយអាជ្ញាធរហុងកុងហ្នឹងបង What you Azizary มันទន់អាចតាក់ទងសុំការបំភ្លឺរឿងនេះ ពីអ្នកណនពាកក្រសួងបរិស្ថានលោកនេតភៈត្រានិងរដ្ឋមន្ត្រីក្រសួងកសិកម្មលោកវែងសខុនបានណន្លាយទេកាលពីថ្ងៃទី29ខែមីនាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើក ក្រុមសន្យាញ៉ាត់នោះបង្ហាញនៅចំណុចស្នូល4សំខាន់សំខាន់ស្នាឲ្យกระทรวงពាក់ព័ន្ធអនុវត្តការផ្តាច់ញាចិត្តរបស់ខ្លួនដោយដែលមានចែងនៅក្នុងកម្មវិធីប្រៃឈើជាតិសម្រាប់ដាក់ឲ្យអនុវត្តឆ្នាំ2010ដល់ឆ្នាំ2029និងការផ្តាច់ញាចិត្តរបស់กระทรวงបរិស្ថាននៅក្នុងសន្ធិសញ្ញក្របខ័ណ្ឌអង្គការសហប្រជាជាតិស្ដីពីការប្រែព្រួលអាកាសធាតុនៅទីក្រុងប៉ារីកាលពីឆ្នាំ2015ដែលกระทรวงសន្តិសុខជាតិនិងថៃរដ្ឋាភិបាលគម្រប់ប្រៃឈើឲ្យបាន60%ត្រឹមឆ្នាំ2030 ទី2ក្រសួងត្រូវយកចិត្តទុកដាក់ទប់ស្កាត់បတ်ល្មើសធនធានធម្មជាតិដោយត្រូវបំល័ងទីតុះអ្នកតេញនិងអ្នកលួចឈើខុសច្បាប់ជាពិសេសសើបអង្កេតរងអ្នកពាក់ពាន់ដែលប្រព្រឹត្តអំពើបុករលួយទី3ត្រូវត្រួតពិនិត្យតាមដានការអនុវត្តកិច្ចសន្យានិងអាជ្ញាបានរបស់ក្រុមហ៊ុនសម្បត្តិឯកសេដ្ឋកិច្ចដើម្បីធានានៅតម្លាភាពជៀសវាងការខុបខិតគ្នាជាប្រព័ន្ធនិងទី4ក្រសួងត្រូវបើកទូលាយចំពោះសហគមន៍មូលដ្ឋានឲ្យចូលរួមល្បាតព្រៃស្របតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិ បណ្ឌិតមន្តាយសហគមន៍ការពីប្រៃឡង់ខេតព្រះវិហារលោកស្រីថៃសង្កេតឃើញថានេះគឺពុំមែនជាលើកទីមួយនោះទេដែលពួកលោកធ្វើដំណើរមកក្រសួងដាក់ញត្តិដើម្បីការពីប្រយោជន៍ជាតិក៏ប៉ុន្តែក្រសួងមិនដាល់ឆ្លើយតបនោះឡើយលោកបន្តថាគោលបំណងសំខាន់គឺទាមទារឲ្យក្រសួងពកព័ន្ធត្រូវដោះស្រាយវិបត្តិបរិស្ថានឲ្យមានប្រសិទ្ធភាពស្របពេលដែលប្រៃឈើបន្តបាត់បង់កាន់តែច្រើនឡើងជារៀងរាល់ថ្ងៃ លោកសង្កត់ធនធាននៅក្នុងពេលដែលពួកលោកលបចោលលបបាតព្រៃឡង់ម្ដងម្ដងប្រទេសឃើញសកម្មភាពកាប់ឈើយ៉ាងច្រើនសន្ទឹកសន្ធាប់ដែលប្រព្រឹត្តឡើងដោយក្រុមហ៊ុនវៀតណាម PNT ដែលបញ្ជូនកម្លាំងកម្មករកាប់ឈើនៅក្នុងដែនចម្រោកសัตว์ព្រៃឡង់នៅទាំង4ខេត្តដែលកំពុងតែកើតមានច្រើនរហូតមកដល់ពេលនេះឲ្យអាជ្ញាធរមិនទាន់ទប់ស្កាត់ទៅឡើយ។ ລະລຽງໄປເຢືອນເດສາອີ່ເດສາມົນຕ្រីຫົວຈໍານວນມັນມີຈັກອໍຈໍານວນເດ નો ຕາມມັນອ້ອຍກົມແດຕາມມັນອ້ອຍໄປໂນ return ແຕ່ຄົບຄຶດຝັງມັນທີ່ຢູ່ຂອງຊົມກະດານໂດຍເດສານະໃຫ້ໄດ້ຊ່ວຍປັດປ້ອງໄປຊ່ວຍເຢືອນໂຕແຕ່ລັດຖະບານເຂັຍຍັກນາມຫວຍដាក់ປະໝາດຕໍ່ເລືມົນຕ្រីເດໂຕຍຸມຊ່ວຍບັງປະເລສາດມັນເຕດໄດ້ເດ નો ຊຸມປິ້ງບັງປະເລສາດບາດໂນກາພີອັດບາດແດອາໂນໂດຍຄືແດມັນເຕດໄດ້ເດ નો ຊຸມປິ້ງໄປລອງເປົ່າແດການ ដំណាងក្រុមហ៊ុនវៀតណាម PNT ធ្លាប់ប្រតិភូ RC សេរីថានឹងមិនផ្ដាល់ប័ណ្ណសម្ភារតាមរយៈទូររស័ព្ទនោះទេក្រុមសារអនុញ្ញាតនោះបន្ថែមទៀតថានៅរយៈពេល20ឆ្នាំចុងក្រោយនេះ ស្ថានភាពគម្របប្រៃឈើនៅកម្ពុជាធ្លាក់ចុះយ៉ាងឆាប់រហ័សពីជាង61%មកត្រឹមជាង46%គិតមកត្រឹមឆ្នាំ2018ប្រទេសកម្ពុជាខកខានមិនបានបំពេញតាមសូចនាករតាមគោលដៅអភិវឌ្ឍសហស្វ័តកម្ពុជាលុបបំបត្តិភាពក្រីក្រការធានានិរន្តរភាពបរិស្ថាននិងការថែរក្សាឲ្យបានគម្របប្រៃឈើ60%នៅឆ្នាំ2015ខ្ញុំបាទឈ្មោះណារ៉េត What's your assessment of the Washington? ជាលោរនាងកញ្ញាជាទីមេត្រីច័ន្ទសក្តិរីកាពីខាត់បន្ទាយមានចៃអាននោះវិញជនរងគ្រោះមួយគ្រួសារដែលរងការវេទនពីក្រុមឧក្រិដ្ឋជនជាតិចិនរិះគុណថាញ្ញាធរក្រង់បោយប៉ែតប្រងើយកន្តើយមិនបានសិបអង្កេតតាមចាប់ខ្លួនក្រុមជនល្មើសមកផ្ដន់ទាតោសតាមច្បាប់ឡើយសាច់ញាតជនរងគ្រោះមូលឃើញថាមូលហេតុដើរញ្ញាធរបណ្ដោយឲ្យជនល្មើសបន្តមានសេរីភាពបែបនេះគឺដោយសារតែញ្ញាធរប្រព្រឹត្តអំពើពុករលួយជាប្រព័ន្ធ សាច់ញាតិជន់រងគ្រោះដែលត្រូវបានជន់ចិត្តចាញ់មួយក្រុមលើកគ្នាជាង30ឆ្នាំមកវាយដំដល់ក្នុងផ្ទះកាលពីដើមខែមិថុនាលើកឡើងថាអាញាធរក្រុងបោយប៉ែតมันបានស្វះស្វែងតាមចាប់ក្រុមជនល្មើសមកបដន្តទៀតទុះនោះទេ មະតាយស្រីរងគ្រោះគឺលោកស្រីរានីអះអង្គប្រាប់វិសុអ៊ូស៊ីស្រីនៅថ្ងៃទី29ខែមិនិលាថាក្រុមជំនលមឺជំនឿចិត្តចិនទាំងនោះជិះរយន្តពេញក្រុងបោយប៉ាតស្ទើជារៀងរាល់ថ្ងៃដោយគ្មានអាជ្ញាធរណាអើពើចាប់ខ្លួនពួកគេឡើយលោកស្រីបន្តថាលើកពីនេះក្រុមអ ுக ្រត្តជនចិនក៏បានផ្សាយសារគំរាមតាមរយៈកូនលោកស្រីឈ្មោះធីតាឲ្យគ្រោះសារលោកស្រីបញ្ឈប់ការបដិងផ្ដាល់ពួកគេតទៅទៀត គេมันຈັບទេបើគេចាប់ចាប់បានហើយប្រជិនមានចិះឡានរាល់ថ្ងៃហ្នឹងចិននេះមានលុយច្រើនហើយបិទមាត់គេអស់ហើយទោះបីតែគេឃើញក៏គេដាច់ចិះដែរគេមិនធ្វើអាយពួកខ្ញុំទេពេលបានកូនខ្ញុំខ្ញុំទៅស្ទន់គាត់ច្បាស់ហ apticar គេថាពពួកគេពពួកគេអត់ច្បាប់លោះអីចិនបើវាដាក់អសលចិនមកវាបောက်ប្រែមកតាមផ្លែវាថាពីអស់លុយច្រើនណាស់យើងធ្វើឱ្យធ្វើទៅអញ្ជើញជុំនេះនៅទីឡាកាវានិយាយចឹងវាថាវាមានក្នុងខ្ញុំៗណាស់ធ្វើឱ្យវាមិនកើតទេ លោកស្រីរានីរិទ្ធគុណថាដោយសារ mê ខ្លងជន់ដៃដល់សម្បោលួយបែបនេះហើយទើបធ្វើឲ្យអាញាធមមិនអើពើចាប់ជន់មើលនិងជួយរកយុទ្ធធ្ងរជូនគ្រោះសារលោកស្រីកាលពីថ្ងៃទី2ខែមីនាជន់ជាតិចិនមួយក្រុម មានគ្នាជាង10នាក់និងក្រុមសន្តិសុខជាង20នាក់បានសម្រុកចូលក្នុងផ្ទះលោកស្រីរានីព្រួតវាយកូនលោកស្រីឈ្មោះធីតានិងកូនប្រសារជាម្ចាស់ហាងកាត់សក់មួយកន្លែងនៅក្រុងបោយប៉ែតលោកស្រីរានីអះអាងថាក្រុមជនដៃដល់ទាំងនោះមានកំភ្លើងខ្លីដំបងឆក់ញញួរនិងដាយបំពង់ព្រួតវាយដំទាត់ធាក់កូនលោកស្រីឈ្មោះធីតានិងកូនប្រសាររបស់គាត់ទាំងកំរោលបណ្ដាលឲ្យបាក់ធ្ងន់និងរងរបួសធ្ងន់ លោកស្រីរានីអដងទៀតថាមកដល់ពេលនេះកូនប្រសារលោកស្រីមិនទាន់បានធូរស្រាលនៅឡើយទេដោយសារតែមានឈាមកកនៅក្នុងខួរក្បាលចំណែកឯកូនស្រីឈ្មោះធីតាវិញលោកស្រីរានីអះអាងថាកំពុងមានសុខភាពត្រុតตรោមយ៉ាងខ្លាំងនិងក្អកធ្លាក់ឈាមជាប្រចាំកូនស្រីខ្ញុំ អាកជាគាត់ឈាមថ្ងៃនេះក៏ឈាមតែថ្ងៃក៏ឈាមឥឡូវនេះនៅពេទ្យគេអាចតែឆ្នាំមកទេអារឿងធ្លាក់ឈាមហ្នឹងវាអត់បាត់ទេនៅតែធ្លាក់ឈាមហ្នឹងកុំអើនិយាយទៅកុំអាចតែយើងខាត់ទឹកមាត់រឿងខ្លាំងគឺមកឈូមកអើអ្នកណាប្រហុសរឿងហ្នឹងអតិចការហៅទៅបាត់ម្នាក់20ម៉ឺនជារឿងហោះគេតែចំពោះអ្នកដែលជួយខ្ញុំនៅខាងខ្ញុំខ្ញុំនៅតែហៅលើកដៃអកកគេទាំងអស់អាចជួយខ្ញុំពេលហ្នឹងវិទ្យុអស៊ីសេរីមិនអាចតកតងสนងការដ្ឋាននគរបាលខាត់បន្ទាយមានជ័យ លោកសិតឡោះនឹងស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកជនអនតោប្រទេសលោកអេងលីហួរដើម្បីសាកសួរបន្ថែមអំពីបញ្ហានេះបានទេនៅថ្ងៃទី29មិនិនាដោយទរស័ព្ទហៅចូលជាច្រើនដងតែគ្មានអ្នកទទួលចំណាយឯអ្នកណោមពាក្យស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យលោករ៉ែមវិរៈប្រាក់វិជ្ជាអសីស្រីយ៉ាងឃ្លីថាសមត្ថកិច្ចបានចាប់សន្តិសុខជាជនជាតិខ្មែរម្នាក់បញ្ជូនទៅបន្តទៅតាមវិធីនៅតុលាការហើយ តែទីវងពោលមិនអាចនិយាយបានទេអូនសុំសុំបិទប៉នឹងណាខ្ញុំគុំធ្វើការជាមួយនឹងការងារជំនាញខ្ញុំធ្វើអូនណាសុំអសិស្រ័យណាជំនាញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាចហកប្រចាំខាត់បន្ទាយមានជ័យលោកសុំច័ន្ទគៀមានប្រសាសន៍ថាការព្យាយាមលះបាំងប៉ដាមីនបែបនេះអាចមានការខົບខិតប្រព្រឹត្តអំភើពុករលួយជាប្រព័ន្ធលោកបន្តថាក្នុងករណីជនជាតិច័ន្ទប្រើអំភើហឹងសាខូខើលើបរដ្ឋខ្មែរបែបនេះអញ្ញាធិធត្រូវតែឈលលើភៀបអព្យាក្រិត នឹងពនលឿននីតិវិធីក្នុងការសិបអង្កេតចាប់ក្រុមអ ுக ្រដ្ឋជនទាំងអស់មកដាក់ទោសឲ្យបានធ្ងន់ធ្ងរតាមច្បាប់បែបតាជាជនដែលប្រព្រឹត្តឲ្យមានកម្មារាថតជាប់អីដឹងតាមមុខសញ្ញាបានហើយបែបតាជាជននោះមិនទាន់បានទទួលទោសទន់ទៅតាមវិតិវិធីច្បាប់អ្វីដែលចំពោះមុខទៀតយើងមើលឃើញជីប៉សិនបើមិនមានចំណាតលើជនប្រព្រឹត្តនឹងជួយជំរុញជួយស្រួចដើម្បីឲ្យជននោះអីរូចខ្លួនរូចប្រានឹងវាអំពើមួយខាអំពើទុនធភាព មន្ត្រីសង្គមស៊ីវិលរូបនេះបន្ថែមថាបើអាជ្ញាធរមិនអាចចាប់ក្រុមជនដៃដល់ទាំងនោះនឹងឆ្លរបញ្ចាំងកាន់តែច្បាស់ថាអាជ្ញាធរពិតជាអសមត្ថភាពនិងជះផលអាក្រក់ដល់សង្គមកាន់តែខ្លាំងទោះជាយ៉ាងណាលោកស្រីរានីថាតុលាការខាត់បន្ទាយមានចិត្តនឹងកោះហៅឲ្យគ្រួសារលោកស្រីចូលខ្លួនបំភ្លឺជាថ្មីទៀតនៅថ្ងៃទី1ខែមេសាខាងមុខ ពន្តែលោកស្រីមិនសង្ឃឹមថាតុលាការខេត្តនេះនឹងអញ្ញាធិបពែពន់អាចចាប់ក្រុមជនល្មើសបាននោះទេដោយសារលោកស្រីយល់ថាក្រុមអញ្ញាធិបទាំងនោះអាចមានជាប់ពែពន់ពីការទទួលលុយបំផិតមកពីក្រុមអ ுக ្រិតជន ជាលោករនាងកញ្ញាជីទីមេត្រីចាសសឹកដៃរីកាពីខេត្តកោះកុងអីនោះវិញ តុលាការខេត្តនេះចេញដីការបង្គប់ឲ្យដំណាងពលរដ្ឋមានចំនួនដីធ្លី9អ្នកចូលរួមសវនាកការជាលើកទី2ក្នុងសំណុំរឿងប្រំមទ័នពាក់ព័ន្ធនឹងប័ណ្ណរដ្ឋបាលការិយាលើអកញ៉ាហេងហ៊ុយនិងប័ណ្ណញុះញងមន្ត្រីសិទ្ធិមនុស្សដែលតាមដានរឿងនេះស្នើតុលាការពិនិត្យមើលសំណុំរឿងនេះឲ្យបានច្បាស់លាស់និងទម្លាក់ចោលការចោតប្រកាន់លើដំណាងពលរដ្ឋព្រោះរឿងរ៉ាវទាំងនេះផ្ដាំចែងពីចំនួនដីធ្លីដែលអញ្ញាធម៌មិនបានដោះស្រាយជូនប្រជាពលរដ្ឋ ជាပြដ្ឋនី Washington លោកសនច័ន្ទរដ្ឋារាយការអំពីរឿងនេះព្រះរាជាអាញារងអមស្លានដំបងខេត្តកកុងល ਵਾਈ ភិរមបង្កប់ឲ្យតំណាងពោរ9នាក់ដែលមានចំនួនដេលលីជាមួយអាញាហេញហ៊ុយជួបបំភ្លឺក្នុងសាវនាការនៅថ្ងៃទី20ខែមេសាពាក់ព័ន្ធនឹងបទចោតបរិហារបង្កាច់គេនឹងបទញុយញងបង្កមានភាពវិវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដែលបានប្រព្រឹត្តនៅខេត្តកកុងនិងរាជធានីភ្នំពេញកាលពីខែមិថុនាឆ្នាំ2021រហូតមកទល់ពេលបច្ចុប្បន្ន តាមបដិងរបស់លោកហេងហុយប្រធានក្រុមហ៊ុនហេងហុយអភិវឌ្ឍន៍និងជាមន្ត្រីនគរបាលផ្នែក2នៅខេត្តកកុងនេះជាលិខិតទី2ឲ្យដឹកក្រុមនំងពរដ្ឋ197កុសានឹងត្រូវចូលបំភ្លឺក្នុងសវនកម្មានៅសាលាខេត្តកកុងបន្ទាប់ពីประกត់ចូលរំសវនកម្មានេះម្ដងរួមមកហើយកាលពីថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2021ប៉ុន្តែតឡាការបានផ្អាកសវនកម្មាទៅវិញដោយសារចែកក្រុមនំងតំណាងអង្គការបានសួរមនុស្សបាន7នាក់ហើយនសួរមនុស្ស2នាក់ទៀត ក្រមដំណាងពរម197កុសានិភុមធនីខុំជីខលឺសុកសាមបលខែកកងឲ្យដឹងថាពូកាត់ទាំង9នាក់នឹងចូលបំភ្លឺតាមការកោះហៅរបស់តុលាការដើម្បីបញ្ជាក់ថាពូកាត់រំលងនិភុមធនីមួយកុសាទៀតពិតជាបានបាត់បង់ដោយសារចំការដោយសារអង្ញាហេញហួយរំលោភយងដោយគ្មានផ្ដោតសំឡងប្រកាសមិនដំណាងពរមអ្នកក្នុងចំណោមនោះលោកឆានឈឿនចាត់តូការកោះហៅពីតុលាការម្ដងហាមដល់ទីនេះថាជាការគំរាមកំហែងបំបាក់សន្តិសុខរដ្ឋ ក៏មកជីនតូវ៉ារដ្ឋដំណាក់ស្រ័យពីអាញាធិរក្នុងក្រសួងពពន់តទៅទៀតលោកបន្តថាការនិយាយនឹងសសេះឈ្មោះលោកហេងហ៊ុយដាក់ក្នុងញត្តិស្មៃរកគេអន្តរាគមពាញាធិរខែកកងក្រសួងណេដីនឹងក្រសួងហាផ្ទៃកឡមមនុស្សគឺរសារតាបកគោរំនេះបានប្រើគ្រឿងចាក់នឹងកងកម្លាំងរួមលប់យកដេកស្រែអ្នកភូមិត្នីដំណាបុរុសវ័យ37ឆ្នាំរំនេះស្នើតឡាការពីនិតមើលម្ដងនេះឲ្យបានច្បាស់លាស់ហើយតម្លាក់ចាល់ការចាប់ប្រកាន់លឺពរត់ដោយសាមម្ដងរបស់លោកហេងហ៊ុយដាក់ទៅតឡាការគឺ ក្នុងចំណុចដេតលីដែលមិនទាន់ទទួលបានដំណឹងស្រ័យពីក្រមហ៊ុននឹងអញ្ញាធម៌វិទ្យុអេស៊ីសេរីមិនទាន់សម្រកម្មពំភ្លឺរឿងនេះពីអ្នកនាំពាក្យអាយកាអមតឡាការខេត្តកកុងនៅថ្ងៃភ ਿਰ មបានទីនៅថ្ងៃទី29ខែមីនាដោយហៅទូរស័ព្ទចូលតែមិនមានអ្នកលើកប្រធានក្រមហ៊ុនហេងហុយអភិវឌ្ឍគឺលោកហេងហុយធ្លាប់អះអាងប្រឆាំងវិទ្យុអេស៊ីសេរីថាលោកបដិងបរាជទៅតឡាការនេះដោយសារតែពួកគណនីនិយាយបង្ខល់គេឈ្មោះរបស់លោកជាច័ន្ទដងដោយចោទលោកថារំលោ បញ្ជាក់ថាកម្មាជនរបស់ពរដ្ឋនេះគឺជារឿងបំពេញដោយសារក្រមហ៊ុនរបស់លោកបានទទួលសិទ្ធិវិនិយោគពីរដ្ឋហើយមានប្លង់កម្មសិទ្ធិខាងកាបេ த் លីត្រឹមត្រូវតាមច្បាប់ជុំវេលានេះមន្ត្រីសម្របស្រួតស្ម ਾਕ ុំអាត់ហកខាកកុងលោកថងចន្ទរាថ្លែងថាសំណុំរឿងចាប់ប្រកាមពរដ្ឋនេះគឺផ្ដាំចេញពីជំនុំដេ த் លីដែលមិនទាន់មានដំណោះស្រាយសម្រាប់ពរដ្ឋចិត្ត200កុរសាដែលមានចំនួនជាមួយក្រុមហ៊ុនហេងហ៊ួយអភិវឌ្ឍលោកបន្តថាការផ្ដាំពរដ្ឋទៅតុលាការពីសํานាក់ដែលមានអំណាចហើយមានទ្របសម្បត្តិបែបនេះគឺជាការគម្រ ដែល heen ទិមទានដំណោះស្រាយនៃធ្លីរបស់បក្កតតាមទីសាធារណៈនិងតាមមណ្ដាយសង្គម Facebook លោកស្នើតលាការពីនាមឺរឿងនេះឲ្យបានត្រន្ត្រៃឡើងវិញដើម្បីបដោយយុត្តិធម៌ជូនដល់ប្រក្រតីក្រីក្រដែលបានបានបាត់បង់ធ្លីកាលពីថ្ងៃទី28មីនាដំណាំពរព9នាក់បានជួបបំភ្លឺម្ដងរបស់ខ្លួននៅกระทรวงមហាផ្ទៃបន្ទាប់ពីពួកគេបានដាក់ពាក្យបណ្ដាពីម្ដងអរយៈពេលជាង6ខែមកហើយដោយស្នើសុំគសូមហាផ្ទៃចាត់វិធានការផ្លិជ្ជាច្បាប់ជំពត ಮಂತ್ರಿ នគរបាលប្រកាយពីនិងមានងារចុះអញ្ញាក្រុក បានបានរំលោភយកដីធ្លីប្រព័ន្ធដឹកគ្មានប្រ ائص សម្ងងចំណែកមន្ត្រីនយោបាយកឋានទៅទូទៅបណ្ដឹងនឹងដោះស្រាយវិវាទនៅក្នុងក្រសួងមហាផ្ទៃសន្យាថានឹងចោះសិបអង្កេតករណីវិវាទដីធ្លីនៅភូមិទនីគុំជាខលឺសិក្សាអំបិលខែកកងនៅរយៈពេល២សប្តាហ៍ទៀតដោយក៏ហៅភាគីពាក់ព័ន្ធមកជួបគ្នានៅទីតាំងដែលមានដំណោះក្រុមនំងពរដ្ឋស្ថាសមក្រសួងមហាផ្ទៃជាអន្តរការគមទៅក្រសួងយុតិធម៌នៅតឡាកាខែកកងឲ្យត្រំលាក់ចៅពីបណ្ដឹងរបស់លោកហេងហ៊ុយដែលបណ្ដឹងដំណងពរដ្ឋកឡមងពីបត់បោររាហាមង្កៃគេ នឹងបត់ញញុំបង្កភាពវិវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមដោយសារសកម្មភាពក្លុនតានីពលរដ្ឋនំខេររត់ដំណាសៃអ៊ីតាលីពីស្ថាប័នរត់នឹងភ្នំពេញនិងកកកងគឺគ្មានការញញុំពីណានាទេពលកតកោស្នាសំរត់ថាភិបាលដាក់ចਿੰងគោលនយោបាយដោះស្រាយបញ្ចប់វិវាទនៃអ៊ីតលីមីនីដល់ឈុលកលកាច្បាប់យុទ្ធធម៌និងមនុស្សធម៌ខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោន ចូលរននាងកញ្ញាជាទីមេត្រីចារឿងដាច់ដលៃមួយទៀតមន្ត្រីអង្ការសង្គមស៊ីវិលធ្វើការងារផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងវិស័យអប់រំទៅទூជឲ្យរដ្ឋាភិបាលជាពិសេសក្រសួងពាក់ព័ន្ធឲ្យគិតគូរបន្ថែមទៀតដើម្បីជួយដោះស្រាយបញ្ហាខ្វះខាតរបស់ពលរដ្ឋក្នុងជីវភាពប្រចាំថ្ងៃនិងផ្ដល់អតិភិបដល់កុមារក្រីក្រដើម្បីទទួលបានការរៀនសូត្រ ចំណងពោះរបស់សង្គមស៊ីវិលនេះធ្វើឡើងក្រោយពីរបាយការណ៍របស់អង្គការយូនីសេហ្វថ្មីៗនេះបានរកឃើញថាពីពី៣នៃគ្រួសារដែលមានកូននៅជុំវិញពិភពលោកក្នុងនោះរួមមានទាំងកម្ពុជាផងបានបាត់បង់ប្រាក់ចំណូលក្នុងអំឡុងការរីបរាលដាលជំងឺកូវីដ19រយៈពេល២ឆ្នាំកន្លងមកនេះចំណែកកុមារក្នុងគ្រួសារក្រីក្រៗវិញក៏មិនបានរៀនសូត្រប្រំត្រូវនោះដែរ របាយការណ៍បានបញ្ជាក់ប្រាប់ពីចំនួនក្រុមគ្រួសារសរុបដែលបានឆ្លងជ្រៅនោះទេចាប់ពីរដ្ឋធានី Washington អ្នកស្រី Mae Sutheni មានសេចក្តីរាយការណ៍អំពីរឿងនេះអង្គការ UNICEF ក្នុងធនីកិបិភពលោកអះអាងថាការបាត់បង់ប្រាក់ចំណូលនេះបានធ្វើឲ្យមនុស្សពេញវ័យនៅក្នុងគ្រួសារមួយក្នុងចំណោម4គ្រួសារដែលមានកូនក្នុងបន្ទុកត្រូវអត់អាហារមួយថ្ងៃឬក៏ច្រើនថ្ងៃដោយសារតែខ្វះខាតប្រាក់ទិញម្ហូបអាហារ ក្នុងរបាយការណ៍ថ្មីមួយស្ដីពីផលប៉ះពាល់នៃជំងឺកូវីដ -19 ទៅលើសុខុមាលភាពរបស់កសាសដែលមានកូនហើយដែលបានចេញផ្សាយកាលពីថ្ងៃទី11ខែវិនាកន្លងទៅនេះអង្គការ UNICEF ក្នុងធនធានពិភពលោកបានប្រមោទន័យនៅក្នុងប្រទេសចំនួន35ក្នុងនោះរួមទាំងប្រទេសកម្ពុជាផងដែលបានបញ្ជាក់ថាក្រមក្រសាសដែលមានកូនចាប់ពី3ខែឡើងទៅបានបាត់បង់ប្រាក់ចំណូលច្រើនជាងបំផុត ហើយជាង3ភា4ក្នុងក្រុមនេះកំពុងជួយប្រតិះការផ្លាស់ចុះប្រាក់ចំនួនទៅតែទាំងស្រុងបើធៀបទៅនឹងក្រុមគូសាដែលមានកូនម្នាក់ឬក៏ពីរនាក់ ជាចំណែកនៅប្រទេសកម្ពុជាវិញរបាយការណ៍បង្ហាញថាក្រមកុសាដែលមានកូនក្នុងបន្ទុកចំនួន77%បានបាត់បង់ប្រាក់ចំណូលនិងប្រមាណជា69%បានកាត់បន្ថយរបបអាហារប្រចាំថ្ងៃនិងជឿរើសការទទួលទានអាហារមនុស្សមានជីវជាតិក៏ប៉ុន្តែមិនបានបង្កើនទូលាយសារពនោះឡើយចំណែកចំនួនប្រាក់ចំណូលដែលបាត់បង់នោះក៏មិនបានបញ្ជាក់ពីចំនួនប្រមាណនោះដែរ ប៉ុន្តែការកំណត់ខ្សែបន្ទាត់ភាពក្រីក្ររបស់ក្រសួងផែនការគឺរកបានប្រាក់ចំណូលក្រាមពីដុល្លារក្នុងមួយថ្ងៃចាតធតក្នុងការលើកឡើងនេះប្រធានស្មាគមសេដ្ឋកិច្ចក្រៃប្រព័ន្ធលោកវុនពៅឲ្យដឹងថាក្នុងអំឡុងពេលរដ្ឋបាលនៃជំងឺកូវីដ19ជាង២ឆ្នាំមកនេះអ្នកប្រកបមុខរបរក្រៃប្រព័ន្ធទទួលរងផលប៉ះពាល់ធุนជាងគេ រដ្ឋាភិបាលក្រសួងខ្លះត្រូវបတ်បងប្រាក់ចំណូលទាំងស្រុងដែលគ្មានលទ្ធភាពទិញម្ហូបអាហារមានជីវជាតិត្រួតត្រងសុខភាពសម្រាប់ការទទួលទានប្រចាំថ្ងៃបានឡើយអ្នកមួយចំនួនគឺកាត់បន្ថយការហូបអាហារអញ្ចឹងម៉ែនទីព្រោះអ្នកខ្លះធ្លាប់ហូបអាហារងាយៗមកទេបរិភោគក្រុមទីមួយគ្រួសារ៥អ្នកអីហ្នឹងទៅទីរហូតដល់អ្នកខ្លះដូចទីអ្នកនៅតាមជេតដែននេះទៅជីខ្ជੋਂជីក្តាមឬក៏រ ឯតាមប្រៃដើម្បីទទួលបានប៉ុន្តែវាមិនមានការត្រូវការជាច្បាស់លាស់ណាមួយទាក់ទងទៅនឹងចំនួនប្រជារដ្ឋដែលអត់អាហារដែលខ្វះខាតទាំងអស់នោះនៅឡើយហើយចំណុចមួយទៀតគឺថាអត្រានៃភាពក្រីក្រនៅប្រទេសកម្ពុជាក៏មានការកើនឡើងផងដែរក្រសួងសង្គមកិច្ចកាលពីថ្ងៃទី25ខែតាឡាឆ្នាំ2021បានផ្សព្វផ្សាយថាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនប្រជារដ្ឋក្រីក្រនិងងាយរងគ្រោះក្នុងអំឡុងពេលរាតត្បាតនៃជំងឺ Covid-19 ចាប់ពីថ្ងៃទី25ខែមិថុនាឆ្នាំ2020ដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2021រដ្ឋបានចំណាយថវិកាប្រមាណ7470លានដុល្លារអាមេរិកជូនដល់ក្រុមគ្រួសារក្រីក្រប្រមាណជា73លានណេ ជាលោកហ៊ុនពៅបន្តថាព្រោះបីជារដ្ឋាភិបាលកម្ពុជាមានកលការជួយឧបត្ថម្ភប្រាក់ដល់គ្រួសារក្រីក្រក៏ដោយក៏ប៉ុន្តែគ្រួសារក្រីក្រជាច្រើនមិនទទួលបានប្រាក់ឧបត្ថម្ភនោះឡើយជាក់ស្ដែងលោកថាសមាជិករបស់សមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រមាណជា10%នៃចំនួនសរុបជាង15,000អ្នកប៉ុណ្ណោះដែលបានទទួលប្រាក់100,000រៀលក្នុងមួយខែចំពោះសមាជិកគ្រួសារម្នាក់ៗ ជាលុកក៏បានជំរំពពររដ្ឋអភិបាលជាពិសេសក្រសួងពាក់ព័ន្ធខិតខំដល់ស្រ័យបន្ទើមទៀតជួយស្ដារស្ថានភាពប្រួននៅរបស់ប្រព្អគាត់ឲ្យបានល្អប្រសើរជាងមុនអ្វីដែលជាការជំរំពពររដ្ឋអភិបាលទីមួយគឺរដ្ឋអភិបាលតែងកិត្តគូឡើងវិញអំពីការអន្តរាគមទៅព្រះសហមិករាជណសភាពាក់ព័ន្ធរឿងអ្នកដែលជាប្រលួយហ្នឹងអាមួយរយៈនេះសិនទ្រំរំសេដ្ឋកិច្ចដាក់ឲ្យទៅណាការឡើងវិញទីពីររដ្ឋត្រូវតែរៀបចំការពិនិត្យមើលអ្នកដែល លុដោទៅតាចហ្នឹងគឺបិចោះពុនឬក៏มันយកពុនมันយកថ្លៃបស៊ីឬក៏ផ្អាកនៃការយកពុនមួយរយៈសិនទៅដើម្បីគាត់ដំណើរការឡើងវិញទី3រដ្ឋគួរតែរៀបចំអន្តរាគមន៍ណាមួយសម្រាប់ជាគំជៃដល់គ្នាការប្រាក់សម្រាប់អ្នកសិកាអន្តរជាតិដែលក្រៅពួតទាំងអស់ហ្នឹងហើយទី4គឺរដ្ឋត្រូវមានមូល िति បដាល់ទូមួយជីវិតរដ្ឋដោយមិនរើសមុខឬដោយមិនប្រកាន់ពូជ ជាដដែលបែបព័ន្ធនឹងវិស័យអប់រំវិញរបាយការណ៍របស់អង្គការយូនេសសេដដែលក៏បានរកឃើញថានៅកម្ពុជាកុមារចំនួន50%គ្មានលទ្ធភាពទទួលបានការរៀនសូត្រតាមប្រព័ន្ធអនឡាញក្នុងអំឡុងការបិទសាលារៀនបន្ថែមពីនេះគ្រោះសាខ្លីក្រខ្លះគឺគ្មានលទ្ធភាពទិញសម្ភារៈឧបករណ៍ដូចជាកុំព្យូទ័រឬក៏ laptop ជាដើមដើម្បីការសិក្សារបស់កូនកូននោះឡើយ។ ប្រធានអាមការគរុបង្រៀនកម្ពុជាអៃគ្រីតអ្នកស្រីអុកឆៃយ៉ាវីមានប្រសាសន៍ប្របន្ទុអសីស្រីថាគ្រូសាក្រៃក្រោជាច្រើនត្រូវបង្ខំចិត្តឲ្យកូនឈប់រៀនដោយសារតៃអពមដាយត្រូវយកកូនកូនទៅជាមួយដើម្បីធ្វើចំណាក់ស្រុកទៅស៊ីឈួលគេរកប្រាក់ចំណូលសម្រាប់ចិញ្ចឹមក្នុងគ្រួសារហើយដោយបញ្ហានេះហើយជាហេតុឲ្យមកខ្វែងខ្វែងមិនបានទៅសាលារៀនតាំងថ្ងៃនេះការអប្រុមនៅប្រទេសកម្ពុជាយើងធ្លាក់ចប់ យ៉ាងគំពោះដោយសារតែទីមួយបញ្ហា Covid ទី2បញ្ហាប្រជាពលរដ្ឋក្រីក្រគាត់ចំណាក់ជ្រកអញ្ចឹងគោលគាត់ហ្នឹងត្រូវតែតាមគាត់កត្រកទៅតាមកលៃណាដែលគាត់ធ្វើដំណើរទៅតាមបីរសនៅលើផែនដីហ្នឹងខ្ញុំគិតថាក្រសួងបើវិធានការរបស់ក្រសួងល្អអត់ចាស់បន្តែការធ្វើហើយនិងការសុវត្ថិនៅក្នុងចរាចរណ៍ក្នុងអីមួយដែលផកក្រសួងហ្នឹង គុពលដឹកឆ្លាក់ពីគ្នាចាធ្វើអត់បានទេការកំណត់ខ្សែបន្តភាពក្រីក្រថ្មីនិងអត្រាភាពក្រីក្រនៅកម្ពុជាឆ្នាំ2019-2020របស់ក្រសួងផែនការបានបញ្ជាក់ប្រាត់ខ្មៅជិត18%ឬជិត3លានអ្នកនៃប្រជាប្រតិរិបប្រមាណជិត17លានអ្នកនៅទូទាំងប្រទេសកំពុងរស់នៅក្រោមបន្តភាពក្រីក្រដែលរងបានប្រចាំដុល្លារក្នុង1ខែ ជាអង្គការយូនីសេហ្វប្រចាំកម្ពុជាសង្កត់ធនធានដើម្បីជារដ្ឋាភិបាលកម្ពុជាខិតខំប្រឹងប្រែងកាត់បន្ថយផលប៉ះពាល់អវិជ្ជមានទាំងនេះក៏ដោយក៏បន្តែផលប៉ះពាល់ដល់កុមារមិនបានលុបបំបាត់ទាំងស្រុងនោះឡើយរដ្ឋាភិបាលកម្ពុជាត្រូវពង្រឹងពង្រីកសេវាគាំពារសង្គមដើម្បីផ្តល់ឱកាសដល់កុមារអាចទទួលបានការអប់រំការថែទាំសុខភាព អាហារូបត្ថម្ភនិងសេវាសង្គមតតិទៀតតែត្រូវការចាំបាច់សម្រាប់ការធំរត់លាស់របស់កុមារចាននាងខ្ញុំមកសុធានីវិទ្យុអាជីស្រីប្រធាននីវ៉ាស៊ីនតោនច alon នាងកញ្ញាជាទីមេត្រីមកទល់នឹងឆ្នាំ2022នេះ លោកហ៊ុនសែនកាន់អំណាចបានជាង37ឆ្នាំហើយការដែលលោកកាន់អំណាចបានយូរបែបនេះគឺមកពីលោកជាមេដឹកនាំដ៏ឆ្លាតវៃសង្ររគូប្រៀបមិនបានមួយរូបក្នុងចំណោមមេដឹកនាំផ្ដាច់ការទាំងឡាយនៅក្នុងប្រវត្តិសាស្ត្រពិភពលោក ផ្ទៃបាតតែក្នុងរយៈកាលកាន់អំណាចជិត40ឆ្នាំនេះលោកហ៊ុនសែនធ្លាប់សាងគំហុសដែលធ្វើឲ្យលោកហៀបនឹងបាត់បង់អំណាចម្ដងជាពីរដងក្តីតែលោករៀនសូត្រពីគំហុសទាំងនោះទាន់ពេលវេលាហើយផ្លាស់ប្តូរយុទ្ធសាស្ត្រដើម្បីឲ្យលោកនៅតែបន្តកាន់អំណាចបានដដែល ជាសុំលោកលនាងរងចាំស្ដាប់បទវិភាគមួយរបស់លោកជុនច័ន្ទបតដោយពិនិត្យមើលថាតើលោកហ៊ុនសែនមានលក្ខណៈខុសពីមេដឹកនាំផ្ដាច់ការនានាបែបណាដែលធ្វើឲ្យលោកអាចបន្តការអំណាចបានយូររហូតមកទល់នឹងបច្ចុប្បន្ននេះក្នុងការផ្សាយរបស់យើងនៅយប់នេះកំបីខានហើយចាសសូមអរគុណប៉តសំភារ ចូលរនាងកញ្ញាជាទីមេត្រីមន្ត្រីសិទ្ធិមនុស្សអន្តរជាតិមូលឃើញថាដឹកការបង្កប់ឲ្យចាប់មេកងអង្គរៈលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងសំណុំរឿងនៅពីក្រោយករណីគប់ក្របបែកឬក្រុមបាតកោដឹកនាំដោយលោកសំរងស៊ីកាលពី25ឆ្នាំមុនចាញ់ដោយតឡាការបារាំងគឺជាចំណុចចាប់ផ្ដើមមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់អន្តរជាតិដើម្បីនាំយកអ្នកប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាមកទទួលខុសត្រូវតាមច្បាប់ មន្ត្រីរូបនោះក៏សម្គាល់ថាលោកហ៊ុនសែនអាចប្រឈមទៅនឹងដែកការបង្ខំឲ្យចាប់ខ្លួនមិនខុសពីមេកងអង្គរៈរបស់លោកដែរប្រសិនបើលោកមិនព្រមចូលឆ្លើយបំភ្លឺក្នុងសំណុំរឿងគប់ក្របបៃកាលពីឆ្នាំ1997នៅតុលាការបារាំងនៀបពេលអនាគតក្នុងពេលដែលលោកអះអំណាចទៅចា៎ជាបន្តទៅនេះសូមអញ្ជើញលោកនាងស្ដាប់បົດសម្ភាសពីបញ្ចប់របស់លោកមានរិទ្ធជាមួយនាយកទទួលបន្ទុកកិច្ចការតំបន់អាស៊ីនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Shuman Ricewatch លោក Brett Adams ជុំវិញរឿងនេះបន្តទៅបាទយើងបានដឹងតាមរយៈមេធាវីរបស់លោកសំរងស៊ីគឺលោកព្យែអូលីវយេសៀដែលលោកបានផ្លိုင်းប្រាប់ទីភ្នាក់ងារសាព័ត៌មានបារាំង AFP ទាក់ទងទៅនឹងដីការបង្កប់ឲ្យអនុវត្តដីការបង្កប់បចាប់ខ្លួនមេកងអង់គរលោកនាយរដ្ឋមន្ត្រីហ៊ុនសែនចេញដោយទីឡាការបារាំងនេះនោះ បណ្ឌិតមេធវីរុណូបាននិយាយថាប្រព័ន្ធយុត្តិធម៌របស់បារាំងកំពុងតែឈានទៅសម្រេចសេចក្តីនៅក្នុងរឿងនេះប្រឆាំងទៅនឹងលោកហ៊ុនសែនហើយបណ្ឌិតមេធវីរុណូបន្តថាបើគុំតែដោយសារអភ័យឯកសិទ្ធិរបស់គាត់ទេគុំអែងលោកហ៊ុនសែនខ្ល้ายទៅជាអ្នកដែលឈោនៅក្នុងរង្វង់កាចោចសេះជំនួសឲ្យកូនចៅរបស់គាត់បាត់ទៅហើយ ខ្ញ <gedi ុំច uh, ង to ់នឹងថាតើលោកមើឃើញអំពីលទ្ធភាពនៃការកោះហៅលោកហ៊ុនសែនមកឆ្លើយបំភ្លឺនៅក្នុងសកម្មភាពលើអង្គសិក្ដីក្នុងសំណុំរឿងគုပ်ក្របប័ណ្ណនេះវាអាចប្រព្រឹត្តទៅរួចបានបណ្ណាដែរនៅពេលអនាគតនោះបាទខ្ញុំរំពឹងថានៅថ្ងៃដែលលោកហ៊ុនសែនចុះចែងពីអំណាចប្រសិនបើលោកនឹងធ្វើដូចនេះមែនតែតាមពិតទៅយើងមិនដឹងទេថា តើគាត់ពិតជាមានផែនការចោះចេញពីតំណែងហើយឲ្យកូនរបស់គាត់ឡើងកាន់តំណែងបន្តវិញពីគាត់ឬក៏ថាតើគាត់នឹងនៅក្នុងការតំណែងនេះរហូតដល់គាត់ស្លាប់ឬយ៉ាងណានោះគឺយើងពិតជាមិនដឹងណាស់ទេគឺថាមេធាវីបារាំងរូបនេះនឹងត្រឡប់មកតុលាការវិញហើយស្នើឲ្យតុលាការកោះហៅលោកហ៊ុនសែនមកឆ្លើយបំភ្លឺជុំវិញរឿងនេះពេលនោះប្រសិនបើលោកហ៊ុនសែនខកខានមិនបានបង្ហាញខ្លួននៅតុលាការបារាំង នឹងគាត់នឹងដើរតាមកំឡងមិនខុសពីករណីលោកហ៊ីងមុនហៀងនឹងលោកខួយពិសិដ្ឋនេះអញ្ចឹងមានន័យថាពេលនោះហើយលោកហ៊ុនសែននឹងត្រូវប្រឈមនឹងដែកាបង្កប់ឲ្យចាប់ខ្លួនរបស់តុលាការបរិង្គខ្ញុំមើលពំខើញមានហេតុផលណាដែលថាមេធាវីបរិង្គរូបនោះនឹងមិនស្នើឲ្យតុលាការធ្វើដូចនោះនោះទេហើយក៏គ្មានហេតុផលណាដែលថាហេតុអីបានជាតុលាការបរិង្គពេលនោះនឹងមិនចេញដែកាក៏ហៅលោកហ៊ុនសែនដែរព្រោះថា តុលាការធ្លាប់លើកឡើងថាលោកហ៊ុនសែនពេលនេះកំពុងត្រូវបានការពៀដោយអភ័យឯកសិទ្ធិការទូតរបស់លោកក៏បានអញ្ចឹងមានន័យថាលូស្ត្រាណាតែលោកហ៊ុនសែននឹងចុះចេញពីតំណែងទៅតុលាការបារាំងអាចចេញដោយការកោះហៅឲ្យលោកចូលមកបំភ្លឺក្នុងករណីនេះបាន ជោះចំណាយឯកិច្ចសហការតាមផ្លូវច្បាប់ជាលក្ខណៈអន្តរជាតិវិញតើតុលាការបារាំងអាចចេញដីកាកោះហៅលោកហ៊ុនសែននៅពេលដែលលោកធ្វើដំណើរមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអាមេរិកនៅលើទឹកដីអាមេរិកនេះពេលខាងមុខនេះបានដែរទេហើយបញ្ជូនទីកានោះឲ្យសាររដ្ឋអាមេរិកជាអ្នកអនុវត្តនោះបាទទេมันដូចនេះទេខ្ញុំចង់ឃើញតុលាការបារាំងធ្វើដូចនេះ ដោយសារតែខ្ញុំជឿថាគាត់ជាអ្នកទទួលខុសត្រូវចំពោះអង្គភិបាលរាជរដ្ឋាភិបាលនេះក៏ប៉ុន្តែទូឡាការបារាំងបាននិយាយច្បាស់ហើយថាពួកគេនឹងមិនធ្វើដូចនេះទេពួកគេគិតថាឋានៈការទូតរបស់គាត់ផ្ដល់ឲ្យគាត់នូវអភ័យឯកសិទ្ធិក្នុងអំឡុងពេលគាត់កាន់អំណាចដូច្នេះខ្ញុំមិនគិតថាអាចនឹងមានរឿងដូចនេះកើតឡើងទេក៏ប៉ុន្តែខ្ញុំក៏ចង់លើកឡើងដែរថានេះគឺជាការបោកប្រាស់របស់រដ្ឋាភិបាលបារាំង វាមិនមែនមានន័យទាំងស្រុងថាលោកហ៊ុនសែនពិតជាមានអភ័យឯកសិទ្ធិការទូតនោះទេការនេះអាចបង្កតាស់បាននៅតុលាការបរិញ្ញនៅថ្ងៃណាមួយអ្នកដឹងទេប្រទេសនីមួយនីមួយត្រូវតែសម្ដែងថាតើត្រូវផ្ដាល់អភ័យឯកសិទ្ធិការទូតដល់ប្រមុខរដ្ឋាភិបាលនីមួយមួយនៅពេលដែលពួកគេធ្វើដំណើរទៅក្រៅប្រទេសហើយប្រទេសភ្នាក់ងារធ្វើដូចនេះមិនមែនដាច់តែពួកគេគិតថានៅពេលពួកគេចាប់ខ្លួននាយករដ្ឋមន្ត្រីនៃប្រទេសណាមួយ នោះមេដឹកនាំរបស់ពួកគេក៏អាចរងនឹងការចាប់ខ្លួនវិញដែរនៅពេលដែលពួកគាត់ធ្វើដំណើរទៅក្រៅប្រទេសលាក់នឹងលាក់ប៉ុន្តែមិនមែនមានន័យដូចគ្នាស្មើនឹងអ្នកការទូតដែលមានការទទួលស្គាល់ជាផ្លូវការដែលពួកគេមានអភ័យឯកសិទ្ធិការទូតនោះទេនេះគឺជាជំរើសដែលរដ្ឋាភិបាលសម្រេចក្នុងការផ្ដល់អភ័យឯកសិទ្ធិការទូតដល់មន្ត្រីរដ្ឋាភិបាលដែលធ្វើដំណើរនៅក្រៅប្រទេសបាទ អញ្ចឹងតើដែកការបង្កប់ឲ្យចាប់ខ្លួនរបស់ទីលាការរបស់តាមាការបារាំងនេះអាចប៉ះពាល់យ៉ាងមិនខ្លះដែរដល់រូបភាពរបស់លោកហ៊ុនសែនជាពិសេសនៅពេលដែលលោកអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុលពិសេសជាមួយក្រុមមេដឹងនំអាស៊ាននៅឯកិច្ចប្រជុំកម្ពុលពិសេសអាស៊ានអាមេរិកដែលនឹងធ្វើនៅលើទឹកដីអាមេរិកនេះពេលជាមួយនេះបាទនឹងធ្វើឲ្យរឿងនេះត្រូវបានគេដឹងលឺជាទូទៅក្នុងចំណោមអ្នកកាសែតដូចជារូបលោកជាពិសេសក្នុងចំណោមប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិថា ប្រធានបដូវវេណាសៀនត្រូវបានគេចាប់ប្រក័នដោយប្រយោលពីសํานាក់តឡាការបរាំងថាបានប្រព្រឹត្តអំពើសម្លាប់មនុស្សត្រង់ត្រីធំប្រកាសថាលោកធ្លាប់បានរងក្នុងការចាប់ប្រក័នបែបនេះពីសํานាក់ក្រមមនុស្សជាច្រើនក្នុងរយៈពេលជាច្រើនឆ្នាំមកហើយជិញ្ញរឿងរាវជាច្រើនលោកធ្លាប់ត្រូវបានក្រមអង្ការមិនមែនរដ្ឋាភិបាលចោទប្រក័នពាក់ព័ន្ធនឹងសំណុំរឿងគប់ក្របបែបនេះ លោកក so, we'll so right so so, ៏ធ្លាប់ត្រូវបានចោទប្រកាន់ពីពាក្យពន់នៃការសម្ لاء មនុស្សយ៉ាងច្បាស់នៅក្នុងព្រឹត្តិការណ៍មុននឹងក្រោយការបោះឆ្នោតឆ្នាំ1998ការស្លាប់អ្នកកសែតការសម្ لاء សកម្មជនបារិឋានជាដើមឡះគឺมันខ្វះផតាងក្នុងការចោទប្រកាន់ប្រឆាំងនឹងលោកហ៊ុនសែននោះទេប៉ុន្តែវាជារឿងខុសផ្លៃពីលើកមុនមុនដែលមានតុលាការបារាំងបានចេញដីការបង្គាប់ឲ្យចាប់ខ្លួនកូនចៅរបស់លោកនេះពេលនេះ វាក៏មានចំណុចខុសគ្នាពីរបាយការណ៍របស់អង្គការក្រមមឺលសិទ្ធិមនុស្សឬក៏អង្គការមនមិនរដ្ឋាភិបាលកម្ពុជាកាលពីលើកមុនមុនដែរដូច្នេះខ្ញុំគិតថាការនេះនឹងធ្វើឲ្យលោកហ៊ុនសែនទទួលបានការចាប់អារម្មណ៍ខ្លាំងពាក់ព័ន្ធនឹងរឿងសំឡាប់មនុស្សនេះវានឹងคล้ายជារឿងរ៉ាវអាម៉ាស់សម្រាប់អាស៊ានទាំងមូលវានឹងធ្វើឲ្យកម្ពុជារិតតែបាក់មុខមាត់ហើយនឹងធ្វើឲ្យរដ្ឋាភិបាលប្រទេសនានាគិតគូរឡើងវិញកាន់តែខ្លាំងថា តើពួកគេត្រូវមានតំណែងតំណងបែបម៉េចជាមួយលោកហ៊ុនសែន?វាលែងជាតំណែងតំណងដោយប្រកដីទៀតហើយសម្រាប់រដ្ឋាភិបាលមួយចំនួន។រដ្ឋាភិបាលមួយចំនួនទៀតយើងដឹងហើយមានដូចជារដ្ឋសមាជិកអាស៊ានចិនឥណ្ឌាអីជាដើមពួកគេមិនសូវខ្វល់ពីបញ្ហាអស់ទាំងនេះទេ។ហើយពួកគេនឹងមានតំណែងតំណងដោយប្រកដីជាមួយមេដឹកនាំកម្ពុជាក៏ប៉ុន្តែយើងសង្ឃឹមថា ក្រមប្រជាធិបតេយ្យដតេទៀតដែលនិយាយថាពួកគេយកសិទ្ធិមនុស្សធ្វើជាចំណុចស្នូលនៃគោលនយោបាយកាបរតិរបស់ខ្លួននិងពិចារណាឡើងវិញថាតើពួកគេត្រូវមានទម្លាក់តំណងបែបម៉េចជាមួយលោកខុនសៃបាទជាចុងក្រោយនេះតើលោកមានអ្វីចង់បន្ថែមក្រៅពីអ្វីដែលខ្ញុំបានសួរលោកទេបាទទេខ្ញុំគ្រាន់តែចង់និយាយថា នេះគឺជាចំណុចចាប់ដើមនៃកិច្ចខិតខំប្រឹងប្រែងដើម្បីនំយកជនណាមានិញនៅកម្ពុជាក៏ដូចជានៅកន្លែងផ្សេងទៀតនៅលើពិភពលោកឲ្យមកទទួលខុសត្រូវចំពោះការប្រព្រឹត្តអំពើរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងររបស់ពួកគេវាស្ទើរតែអ៊ីចឹងទៅហើយនៅកម្ពុជាប្រសិនបើជនណាមានិញនៅក្នុងជួរគណៈបកប្រជាជនកម្ពុជាឬក៏កងកម្លាំងសន្តិសុខជននោះអាចសម្ឡាប់ក្រុមអ្នកតវ៉ាអំពីសិទ្ធិការងារសម្ឡាប់សកម្មជនបារិដ្ឋានសម្ឡាប់អ្នកកសិកម្ម សម្រាប់អ្នកនយោបាយប្រឆាំងដោយរੂចទុះតន់ទាំងស្រុងដារ៉ាណាជំនួសនៅក្នុងក្រុមនោះគឺគេអាចធូរដូចនេះបានការនេះគឺផ្ទុយទៅនឹងនីតិរដ្ឋដូចនេះទង្វើដូចនេះត្រូវតែបញ្ចប់ប្រហែលជាករណីនេះអាចបើកផ្លូវឈ្មោះទៅរកការស្វែងទីឲ្យមានការកតួលខុសត្រូវនិងយុតិធធម៌នៅកម្ពុជាហើយយើងនឹងបន្តរងចាំមើលតទៅទៀតបាទសូមអរគុណលោកបាទ បាទអរគុណចៅលោកនាងកញ្ញាជាទីមេត្រីលោកនាងទៅបានស្ដាប់បទសម្ភាសពិសេសពីបញ្ចប់របស់លោកមានរិទ្ធជាមួយលោកព្រេតអាដាមជំវិញរឿងដែលតឡការបារាំងចេញដេកាកោះហៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលលោកអស់អំណាចឲ្យចូលបំភ្លឺក្នុងសំណុំរឿងគប់ក្របបៃកាលពី25ឆ្នាំមុនចាសសូមអរគុណ តឡរនាងកញ្ញាជាទីមេត្រីចាកការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចានាងខ្ញុំសូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចាសម្រាប់ពេលនេះនាងខ្ញុំខែលសុនងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអេស៊ីស៊ីរៃសូមអរគុណនិងសូមជម្រាបលា